បាទបងសួស្តីនេះគឺរបៀបបារាំងបាទនេះយើងតវាចាប់ផ្ដើមចេញបដូរលោតលូតលាស់មកហើយបងប្អូនបាទដើម្បីកុំឲ្យខាតពេលវេលាក្នុងការផ្សាំអញ្ចឹងអានេះឬក៏ដោះដែរអានេះតម្រូបត្រាអឺតម្រូលវាព្រៃបាទអានេះគឺយើងតហើយហើយវាដោះលូតលាស់ធម្មតាអញ្ចឹងវាសល់មេឃមួយដែលវាដោះមកវាវាទាញបាទវាទាញមកខាងនេះធំជាងអញ្ចឹងយើងផ្សាំយកវាចេញអឺជាមួយនឹងការតតវាពូជពីលើយកតែម្ដងបាទបងប្អូន OK បាទនេះគឺចាប់ផ្ដើមលាស់ត្រួយហើយមានន័យថាការតរបស់យើងជោគជ័យជាប់អញ្ចឹងអានេះដុះរឹសអានេះលាស់ត្រួយកាត់យកទៅដាំបានតែម្ដងបាទចំណេញពេលអត់ហត់ផ្សាំអានេះដុះហើយយកទៅផ្សាំផ្សាំហើយចាំយើងតឲ្យតាមក្រោយវាខាតពេលអញ្ចឹងយើងធ្វើក្នុងពេលជាមួយគ្នាតែម្ដងបាទចំណេញពេលបងប្អូនដោយសារយើងផ្សាំវាចេញមកពីអានេះវាទាញបាទឃើញទេបងប្អូនឃើញអានេះវាធំជាងអាមេឃដែលយើងតអានេះគឺយើងតមុនបងប្អូនតមុនមកវាដុះមេឃមកតាមក្រោយអញ្ចឹងយើងបដ ாய் វាដុះយូរទៅអារបៀបព្រៃនេះវាធំជាងអាតម្រចាស់ដែលវាយើងយកមកតបងប្អូនអញ្ចឹងវាធ្វើឲ្យការលូតលាស់របស់អាយើងតមុននេះវាយឺតបាទដោយសារនេះវា CG អស់បាទយូរយូរទៅអានេះវានឹងវានឹងងាប់អញ្ចឹងយើងត្រូវកាត់វាចេញបាទ OK អញ្ចឹងចាំមើលអានេះវាលាស់យើងនឹងកាត់វាយកទៅដាំតែម្ដងបាទអរគុណ។